តាមមាត់ទឹកញញូតែម៉ូតូញាតញោមគាត់ទៅរត់ត្រីអូញោមដាក់មងបានច្រើនណាស់ញោមអើយត្រីសម្បូរនៅក្នុងច្រើនណានៅទៅក្នុងនោះអ៊ូអម៉ូតូមួយមួយមួយហូហេបណ្ដឹងណាខ្លះញ៉ាំបាក់ចូលមកឆានឆានហើយញ៉ាំឆានហើយត្រូវទេត្រូវទេសាអឺជក់ដាក់ឡើង10ថ្ងៃយ៉ាទឹកខែអរ៉ាអឺ